អូយប៉ះខ្លួនម្នាក់ទៀតប៉ះខ្លួនម្នាក់ទៀតអស់យូរហើយស៊ីអិនស៊ីយ៉ា3គីឡូម៉ាន3គីឡូ51ណាបាលីម៉ូដាលីម៉ូណាម៉ាឡាយណាម៉ាឡាយអាម៉ាកាំងទៀតអូយសុខសណ្ដានសុខសណ្ដាន3នាក់ក្លាប់ខ្លួនយ៉ាមកទៀតហើយលប់ឲ្យម្ដងឯង12ដងចប់ទូចូលចិត្តបានអ្នកណាបុកអត់ចូលចិត្តវាយក្បាច់ឯងញ៉ៃហើយវាយក្បាច់អត់មានអីអូយតំតំតំមកណាណៃណាណៃបបបបទៅលេងបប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 មក2ដង2ដងចុះហើយកីឡាករដែលធ្លាប់វាយដំបូងវាយមួយឆ្នាំដែរមានចាំកីឡាករហ្នឹងចាំចាំគាត់វាយមួយឆ្នាំខ្លះគាត់ជំនួសដាលីម៉ូដាលីម៉ូណាម្លាយណាម្លាយតាមកាន់តាមកាន់ទៀតអូយសុខសណ្ដាហ៎សុខសណ្ដាហ្នឹង3នាក់ក្លាប់ទូយ៉ាងមានបែញ៉ាំមានអ្នក3ទៀតអូចេះសម្បត្តិទៀតខ្លាំងហ៎យើងអ្នក3ទៅហើយចុះណាសម្បត្តិទៀតអូយលោកចាញ់ខ្លួនម្នាក់អូយប៉ះខ្លួនម្នាក់ទៀតប៉ះខ្លួនម្នាក់ទៀតអស់យូរហើយស៊ីអិនស៊ីយ៉ា3គីឡូម៉ាន3គីឡូ51អូបាទសេរីចាស់អូនបងប្រុសយូរពេកភ្លេចហើយឡងទៀតឡងប្រហែលឡងប្រហែលឡងប្រហែលចាស់ទៅទីណាខ្ញុំមកឲ្យពឿនដែរឲ្យជួយដល់ផាយដល់ផាយទៅទៅខ្ញុំមកឲ្យជួយដល់ផាយទៀតមិនចាំអ្នកនៅវាយរងថ្ងៃនេះនៅវាយរងថ្ងៃគឺជាខ្ញុំនៅមួយនៅវាយរងថ្ងៃនៅវាយឲ្យឡាមឡៃឡាមឡៃអូខេខ្លាំងហ្នឹងអូឡាមឡៃនៅតែយើងបន្តល្អគឺចំណាត់ពីយើងល្អពេញខ្លួនមនុស្សហ្នឹងគាត់ឡើង10 57ហ្នឹងក៏ល្អដែរមានខ្សែរវាត់មានអីហ្នឹងតែតាមការគាត់រោបានក៏គួរសមនៅរបៀបជំនឿពេញអីបំឡាយអូសែងអីហ្នឹងមកមកតែបានតាមមកគួរទៅបានឬក៏បានហើយតែបើយើងតស៊ូអាយុកាលយើងមិនដែរសំខាន់តាមចិត្តច្បាស់មានគួរសារនៅនៅមានសង្សារនៅអូឆ្លាយលឿនពីបានតោកទៀតបោដែរមិនដែរបាក់ដៃបាក់ជើងណាស់ទីផ្ទះអត់អត់ជើងអត់ជើងអត់ណាតោកទៀតមកអត់សំខាន់ស៊ូនៅមួយគូដល់ហ្នឹង
គេគ្រូធ្វើវីដេអូច្រើនដែរគ្រប់ឃើញអត់ទៅស៊ូមានសំខាន់ស៊ូសុខភាពយើងល្អហើយយើងស៊ូហើយយើងស្ដាប់របៀបថែសុខភាពគ្រូរបៀបហូបចុកសំខាន់ផងរបៀបថែសុខភាពដំណាក់កាលមួយរបៀបថែសុខភាពយើងគេងបានហូបបានគេងបានតែបានលេងមុខនឹងហើយយើងថាត់បានតែគេងបានហូបបានគេងបានយើងមានកម្លាំងហើយតែយើងមានកម្លាំងយើងថាត់បានថាត់បានមួយទៀតសមត្ថភាពយើងឆ្លប់វាយមួយអ្នកខាងខាងមកដល់បច្ចុប្បន្ននេះយើងអាចប្រើដល់សមត្ថភាពឡើងហើយគេនឹងយកផលដែលយើងត្រូវធ្វើហើយគេរៀងកាយសូមអ្នកកម្លាំងសុខភាពកាលានេះគ្រូចូលចិត្តរៀងកាយកាលាបាក់ខោតាមចេះបាទបុកណាហើយខ្ញុំឃើញរៀងកាយដៃជើងនេះកាលាបុកដូចគ្នាគ្រូចូលចិត្តបាទអ្នកកាលាបុកអត់ចូលចិត្តវាយក្បាច់ឯងញ៉ៃហើយវាយក្បាច់អត់មានបីអូយហត់ណាស់វាយក្បាច់ពេញមែនទេគាត់ធ្វើវាយយើងវាយក្បាច់មានតែអូតែសំខាន់សម្រាប់ខាងហើយយើងវាយក្បាច់អត់សូវមានទីតាមពួតទេគាត់យើងខ្លាំងខ្លាំងហត់ងងមានទីតាមពួតតែអ្នករបស់អ្នកខាងងងចង់មានទីតាមពួតគាត់ថាហាត់វាយបុកសិនតាមយើងដូចយើងឆោតបន្តិចសុំទីធ្លាក់យើងរៀនខ្លាំងខ្លាំងស្បៃពួតស្វះស្បាអញ្ចឹងសម្រាប់ចិត្តមកស្វះហើយអឺប្រាប់ញ៉ាពុកម៉ែបងប្អូនយើងមួយស្មួយគេឈ្មោះញ៉ាបានឆៃញ៉ាបានឆៃល្អដែរនៅសុខសុខអីពុកម៉ែនៅគុំត្រៃគុំបកែដៃទីសៀមរាបអូអ្នកសៀមរាបសៀមរាបគុំអ្នកសៀមរាបនៅទៅស្លូណោះចាំមកតារាមួយមួយដានោះស្លូដល់មកអត់ផងស្លូជាតារាចាំអីមានលៀបគុំម៉ែបងប្អូនយើងចឹងលៀបគុំម៉ែបងប្អូនអស់គ្នា